นุ่มไว้นั่งไว้นุ่มតើណាចុះតើណាមិសីទៅកូនចាំទៅទៅទៅកូនចាំមួយយកលុយទៅសិមរៀបអូគេហាគេអើយនឹកចាំទៅអត់ពេកហ្នឹងទៅទៅនំកូនទៅពលឡានទៅណារុគាត់ពលនេះក្បាច់ហ្នឹងពលម៉ាក់ហ្នឹងគុំណាមកុយធម្មតាទេយើងនេះពលដាក់ឲ្យកូនមើលទៅគេឆ្នាំបាត់ពលឡានលេបក៏ប្រៅដែរខ្ញុំពលឡានដែរតាជីឡានដល់ដល់ជីឆាយលេបឆ្នាំខ្ញុំស្រួលណាស់ទៅអត់ឲ្យពលឡានពុយទេតែក៏ខ្ញុំតែក៏ខ្ញុំបែមទឹកនៅមើងាប់អូនងាប់ខាត់ទៅមុខទឹកខ្នងបែមខ້ອຍក្រោយទៅវិញហើយទឹកមិនកុំកោអញបែមមុខទឹកនោះទៅទៅដបងអាហ្នឹងជីបអាមុខមុខអាពិសេសបាក់ឡានតាដល់ទៅដល់មុនហ្នឹងខ្ញុំគិតទៅនោះមកអានេះវាយើងបាយទៅមើលមើលមើលស្អីម៉ែមើលមើលទៅសិតសិតមនុស្សតែយើងមើលយើងមើលយើងធ្វើមនុស្សងងទៅឲ្យអត់មកផ្លូវហ៎អញជួយគូនមើលបើបើតែអញថាបងតែខ្ញុំមកចាំមើលតែខ្ញុំមានមើលនេះយើងញៀតតិចទេនេះយើងពួកមកជាស្វាជាងពីរនេះ
Thank you.